ីកតភ្នំពេញគឺជាទីតាំងស្តុកម៉ាស៊ីនផ្ដាច់បារីគ្រប់ប្រភេទដំណឹងសន្តិសុខសង្គមអឺដំណឹងចុះចិត្តបរិមម្នាក់ត្រូវបានបញ្ជូនទៅមន្ទីរពេទ្យដោយសារតែការហូបមិនចេះតមស៊ីរ៉េណែបងកោកាងពុកស៊ីទុំថឹកស៊ីថ្ងៃមិនឃើញងាប់ហ៎ថ្ងៃយយវ៉ាដល់ហើយឆ្ងាញ់ទេបងតាឲ្យឆ្ងាញ់ដោយម៉ែអឺចុយចាំងអត់ស្រួលចាំ1 hour later អ្នកផ្ទះខ្ញុំពុលងាប់មួយហើយអាយដលមានស្អីទេម៉ែឆ្ងាញ់ទាំងឡៃហ្នឹងនិយាយមែនទេបងប្អូនអាចសាកបានទៅផ្ទះយ៉ាងនិយាយមកអាចសាកបានទៅផ្ទះខ្លួនឯងណារាប់ហើយជឿអូយកំសត់ណាចាក់ចាប់ហើយចាចាប់ហើយបាទតើយើងយើងទៅពេទ្យចាបាទពីវិកតភ្នំពេញគឺជាទីតាំងស្តុកម៉ាស៊ីនផ្ដាច់បារីគ្រប់ប្រភេទលោកនេះអាចកម្មង់ឲ្យបានបានភ្លាមៗដោយចូលទៅកាន់ page Facebook ពីវិកតភ្នំពេញសម្រាប់បងប្អូនតាមបណ្ដាខេត្តសូមចូលទៅកាន់ account Facebook នេះវិកតឬក៏ទំនាក់ទំនងតាមលេខទូរស័ព្ទ0966662182ព័ត៌មានលម្អិតសូមចូលទៅកាន់ description នៅខាងក្រោយវីដេអូ